បាទអញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទបាទថ្ងៃនេះចូលស្តុកមកមួយទៀតហើយប្រភេទ Hilux ណាបាទពុកម៉ែបងប្អូនណាបាទ Hilux នេះដែរគឺ Hilux Tiger បាទនេះផលិតនៅឆ្នាំ2002បាទជាប្រភេទម៉ាស៊ីនម៉ាសុទ្ធលេខដៃបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទចាប់អារម្មណ៍ចង់បានប្រភេទម៉ាស៊ីនសុទ្ធលេខដៃបាទធ្វើការទំនាក់ទំនងមកបាទនេះជំនាញក្រោយហើយខាងក្នុងវិញគឺដេកស្រោមពុកស្អាតអស់ពុកម៉ែបងប្អូនណាបាទស្រោមពុកដេកស្អាតហើយបាទនេះដេកស្រោមពុកស្អាតអស់ហើយបាទជាប្រភេទលេខដៃនេះតាប់លោបាទចកោះលេខអត់មានកាប់តាឲ្យពុកម៉ែបងប្អូនណាបាទនេះជាងទ្វារបាទឡានពណ៌ស្លែឡាននេះពណ៌ស្លែបាទនេះហើបតិចអត់តាមដាក់សម្បូរបាទចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បានជួយមកមើលមកទីតាំងគឺនៅភ្នំពេញបាទនៅម្ដុំចំចៅបាទមើលក្រោយស្តុកក្រោយបាទនេះឡានរៀបចំស្អាតអស់ហើយបាទចឹងពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទត្រូវការដឹកកបាក់នេះស្រួលណាបាទនេះលេខដៃមិនសិនសុបសិនណាបាទឡានអត់មានពុកច្រេះទេបាទនេះយ៉ាងទ្វារក្រោយហើយពូកដេកស្អាតអស់ហើយបាទហើយឯកសារមានកាត់រីអីកំត្រូវទាំងអស់ណាបាទនេះជាងទ្វារប្រភេទសិនសុទ្ធបាទ Hilux Tiger បាទហើយឯកសារជាគុណផ្លូវគឺមានទាំងអស់បាទ2025ខែ12 2024បាទចឹងពុកម៉ែបងប្អូនទស្សនាតាមហ្នឹងទៅបាទហើយចាប់អារម្មណ៍ធ្វើការទំនាក់ទំនងមកបាទទីតាំងគឺនៅភ្នំពេញណាបាទនៅម្ដុំចំចៅបាទពុកម៉ែបងប្អូនចង់មើលម្ដងសិនពុកម៉ែបងប្អូនធ្វើការ chat មកបាទ chat មកហើយពុកម៉ែបងប្អូនចង់ comment chat សួរឡានមួយណាអីអាច comment សួរបាន chat សួរបានណាបាទទីតាំងនៅភ្នំពេញលេខលេខទូរស័ព្ទ Telegram លេខ012 33 77 79បាទអរគុណណាជំរាបលាកុំភ្លេចជួយ like ជួយ share ផង។